ចា៎អ្នកខ្ញុំដូចមនីសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនជាពលរដ្ឋកូនខ្មែរទាំងអស់ជាពិសេសគឺអតិថិជនដែលគាំទ្រនៅ Clinic Sino ចា៎ថ្ងៃនេះអ្នកខ្ញុំដូចមនីបានមកដល់វិទ្យាមណ្ឌល Sino ចា៎អ្នកខ្ញុំបានមកតាមមុខហើយថ្ងៃនេះពុកម៉ែបងប្អូនប្រកាសជាឆ្ងល់ហើយថាអ្នកខ្ញុំហេតុអីក៏អត់បាន make up បាទតោះតើ make up ចំពោះនាងខ្ញុំផ្ទាល់តើ make up បានហ៊ានចូលកាមេរ៉ាចាហើយថ្ងៃនេះនាងខ្ញុំអាចបាន make up ដោយសារតែនាងខ្ញុំទៅម៉ាស្សាមុខហើយហើយម៉ាស្សាមុខនេះធ្វើឲ្យស្បែករបស់យើងភ្លឺម៉ត់ពីទៅចំពោះនាងខ្ញុំផ្ទាល់កាត់បន្ថយមុនច្រើនដោយសារតែនាងខ្ញុំពីមុនមកមុនហើយអត់ផាត់ម៉ាស្សាអត់ហ៊ានចូលកាមេរ៉ាឥឡូវនេះថ្មីថ្មីនេះជា2ខែនាងខ្ញុំបានព្យាបាលមុខនៅ clinic Sino ចាហើយឃើញថាបាន 80% ហើយដែលនាងខ្ញុំបាត់មុនហើយធ្វើឲ្យមុខនាងខ្ញុំភ្លឺនិយាយទៅមានរកថាប្លែកមែនទេដោយសារតែយើងពីមុនធ្លាប់តែមុខស្នាមច្រើនហើយមានមុនច្រើនតែពេលឥឡូវមុខរបស់នាងខ្ញុំគឺមិនចាំបាច់ make up ក៏អាចដើរចេញទៅក្រៅបានដែរហើយនាងខ្ញុំក៏អរគុណដល់វិទ្យាមណ្ឌល Sino ដែលបានថែរក្សាស្បែកមុខក៏ដូចជាស្បែកបងខ្លួនឲ្យនាងខ្ញុំហើយក៏សូមជូនពរឲ្យវិទ្យាមណ្ឌល Sino មានអតិថិជនគាំទ្រកាន់តែច្រើនហើយពុកម៉ែបងប្អូនជាពិសេសគឺបងប្អូនស្ត្រីដែលមិនទាន់បានមកព្យាបាលមុខក៏ដូចជាថែរក្សាស្បែកដងខ្លួនសូមអញ្ជើញមក Sino Sino ក៏មាន discount ពិសេសសម្រាប់អតិថិជនដែលគាត់មិនទាន់បានមកដល់វិទ្យាមណ្ឌល Sino ផងដែរចា៎គាត់មាន discount ពិសេសមែនទែនចា៎សម្រាប់បងប្អូនត្រៃក៏មានបញ្ហាស្បែកមុខក៏ដូចជាដងខ្លួនផងដែរចា៎ complete មកស៊ីនៅបងប្អូនគ្នាផងណាអរគុណបាយបាយ